ធ្វើការធ្វើការយន្តហោះទម្លាក់បាញ់ទៅហើយនេះពីក្របឬទៅសលេងមិនយន្តហោះ នំសំពៅនំសំពៅ អូបងប្អូននោះផ្ទុះហើយបាត់ដំបងអឺពីរគ្រាប់ហើយពីរគ្រាប់បងប្អូនពីរគ្រាប់ហើយដល់កនេះចិត្តចិត្តបឹងរាំងចិត្តបឹងរាំងចុយម្លាណារោយន្តហោះផ្សេងនេះចិត្តគៀកគៀកក្រុងបាត់ដំបងបងប្អូន ជាវគ្គងារសារព័ត៌មាន TFC ប្រចាំទឹកដីក្រុងបាត់ដំបងធ្វើសេចក្តីរាយការណ៍ចេញពីប្រទេសភ្នំតូចយើងនៅស្រុកអឺនៅចិត្តបន្លក់អាយចូលមកមានផ្លូវកាត់ប្រាប់គ្នាអឺនៅចិត្តភ្នំសពៅបងប្អូនអានេះប្រទេសភ្នំតូចយើងចិត្តភ្នំសពៅបងប្អូនគឺយន្តហោះ A16 បានទម្លាក់គ្រាប់ចំនួន4គ្រាប់មកខ្ទេចខ្ទីអស់ហើយបងប្អូនបាទហើយរំដៅវិញបងប្អូនហើយប្រប៉ុនប៉ុណ្ណាហើយបាទ